បាទសូមគោរពជម្រាបសួរបងប្អូនប្រិយមិត្តទាំងអស់ដែលកំពុងតាមដានទស្សនាអរគុណបងប្អូនដែលបានចូលមកទស្សនានៅវីដេអូមួយនេះបងប្អូនណាណែនាំឡានគ្រឿងឡាននេះមិនមែនសម្រាប់បងប្អូនយកទៅជិះលក្ខណៈគ្រួសារអីនឹងប្រហែលទេអញ្ចឹងណាប៉ុន្តែប្រើប្រាស់ជាលក្ខណៈដឹកអីវ៉ែវាយកទៅដឹកអីវ៉ែអវ៉ាន់នៅតាមចំការនៅតាមនឹងអាជីពពិសេសគឺចំការហ្នឹងឯងបងប្អូនវាត្រូវបងប្អូនធ្វើការដឹកកសិផលអីផ្សេងផ្សេងអញ្ចឹងណាបងប្អូនណាឡានស្អាតទេឡានចង់ឲ្យថារៀងវានៅខាងក្រៅបងប្អូនមើលឃើញបាក់បែកឃើញវាកំពិតកំពិតខ្លះក៏ប៉ុន្តែម៉ាស៊ីនអីវានៅល្អឡាននេះម៉ាស៊ីននៅល្អហើយអបលេខអីគឺថានៅដំណើរការស្រួលលេខដៃគាត់ស្ដាំ Toyota ដែលផ្សើបានដឹងឆ្នាំទេបងប្អូនព្រោះម្ចាស់គេផ្ញើមកមិនបានស្រួលគេច្បាស់បោះរឹងឆ្នាំអូខេប៉ុន្តែឡាននេះប្រព័ន្ធភ្លើងឯងនៅដំណើរការធម្មតាណាបងប្អូនណានៅដំណើរការធម្មតាហើយអបលេខអញ្ចឹងលេខដៃវាប្រើលេខដៃហើយយានម៉ាស៊ីនអីគឺនៅដំណើរការរដាស់ធម្មតាណាពុកអីគឺមានអីបងប្អូនអាចយកទៅជិះឡានបើយើងជិះត្រឹមក្នុងភូមិក្នុងស្រុកអីខ្លួនឯងចាបានទេវាមិនអីទេព្រោះឡានវាអត់ឯកសារដែរទេណាបងប្អូនណាឯកសារវាមានខ្លះដែរប៉ុន្តែយើងវាចាស់ឯកសារអញ្ចឹងណាយើងដាច់ដោចអញ្ចឹងប៉ុន្តែយ៉ាងណាយ៉ាងណាបងប្អូនតាកតូនទៅលេខម្ចាស់ឡានលេខឡានលេខម្ចាស់ឡានខ្ញុំសរសេរនៅក្នុងចំណងជើងហើយបងប្អូនតាកតូនទៅហើយតម្លៃគេលក់វិញគេលក់ទូថ្លៃដែរទេណាគេលក់តម្លៃតែ700នៅលក់700ដុល្លារបងប្អូនមិនមែននិយាយលេងទេនិយាយមែនតើនិយាយស៊ីននេះម៉ាស៊ីនវានៅបងប្អូនមើលម៉ាស៊ីនវានេះនៅដូចខ្ញុំថាអញ្ចឹងម៉ាស៊ីននៅដំណើរការរដាស់ធម្មតាទេបាទអញ្ចឹងវាបងប្អូនចង់យកទៅដឹកកសិផលសិបផលិតផលឬក៏យកទៅលក់ដើរលក់អីវ៉ែអវ៉ាន់អញ្ចឹងណាឬក៏បងប្អូនថាក៏យកទៅឆ្នៃក៏យកទៅឆ្នៃចេញជាឡានដឹកអីត្រង់ឡានអីចឹងទៅអញ្ចឹងវាម្យ៉ាងដែរតម្លៃទូថ្លៃដែរ700បងប្អូនតាកតោទៅចាស់ឡានណាអូខេអញ្ចឹងអរគុណច្រើនចុងក្រោយសូមនាំគ្នាជួយ like និង subscribe នៅ channel របស់ណាអរគុណជម្រាបលាជួបគ្នាក្នុងវីដេអូក្រោយទៀត